ប៉ុន្តែថ្ងៃនេះសោកស្ដាយមែនទែនដែលរស្មីត្រូវជុំចេញពីក្នុងកម្មវិធីរស្មីជាបេក្ខនារីមួយដែលប្រឈមមុខទៅនឹងការជំរុះចេញច្រើនដងមែនទែនតាមប្រសាប់ចាំប៉ុន្តែរាល់ការប្រកួតរស្មីតែងតែបង្ហាញអំពីភាពក្លាហានមោះមុតរបស់រស្មីប៉ុន្តែថ្ងៃនេះសោកស្ដាយមែនទែនដែលរស្មីត្រូវជំរុះចេញពីក្នុងកម្មវិធីប៉ុន្តែត្រូវចាំថាយ៉ាងណាក៏ដោយរស្មីគឺជាបេក្ខជន top 5របស់យើងនៅក្នុងរដូវកាលនេះរស្មីមានពាក្យពេចន៍អ្វីចង់និយាយទៅដល់ប្រាប់ដល់คุณទេបាទ សម្រាប់ពាក្យពេចន៍ដែល ខ្ញុំចង់និយាយចុងក្រោយគឺអឺអរគុណខ្លាំងជាងគេគឺឆេបទាំង3តែម្ដងព្រោះខ្ញុំហើយក៏ខ្ញុំមានមោទនភាពដែរដែលខ្ញុំអាចប្រកួតប្រជែងអាចឈានជើងចូលមកដល់ top 5ព្រោះកន្លងកន្លងមកគឺខ្ញុំតែងតែគិតខ្លួនឯងថាខ្ញុំមិនដឹងថាខ្ញុំអាចមានសមត្ថភាពឬក៏មានវាសនាអាចឈានជើងចូលឈានជើងចូលដល់ top 5ទេហើយចំណុចដែល សំខាន់ខ្លាំងជាងគេនោះគឺខ្ញុំពិតជាមានមោទនភាពខ្លាំងណាស់ដែលខ្ញុំអាចមានសមត្ថភាពឈានជើងដល់ top 5បានជួបឆេបទាំង3ដែលជា idol សម្រាប់ខ្ញុំការអរគុណនោះគឺអរគុណទៅដល់ក្រុមការងារនៅមូលដ្ឋានរបស់ខ្ញុំហើយនិងក្រុមគ្រួសារជាពិសេសប៉ាហើយនិងបងប្រុសដែលគាត់មិនថាក្រុមការងារហើយនិងប៉ាហើយបងប្រុសទេគឺគាត់តែងតែ support និងលើកទឹកចិត្តអរគុណច្រើនឆេប អរគុណអ្នកស្មី។